បាទអនុញ្ញាតឲ្យមនីប៉ាកែអូរួមជាមួយនឹងភារយាហើយនឹងក្រុមការងារបានជួបសម្ដែងការគួសមហើយសម្ដែងលោកក៏សប្បាយរីករាយក្នុងការទទួលមនីប៉ាកែអូដោយសារតែជាការផ្សារភ្ជាប់ទំនាក់ទំនងការទូតដូចគ្នាដោយសារតែមនីប៉ាកែអូកាលពីមុនមកក៏ជាអតីតនៅខាងប្រទេសភីនៃហ្វីលីពីនដូចគ្នាដែរបាទនិយាយទៅក៏ជាអ្នកនយោបាយមួយដែរទៅជំនាន់លោកឌូដាតេបាទឌូដាតេប៉ុន្តែឥឡូវនេះ លោកក៏ហៀងឃ្លាតឆ្ងាយអំពីនយោបាយហើយបន្ទាប់ពីចាញ់ឆ្នោតមកនោះប៉ុន្តែប្រិមិត្តនេះកញ្ញាជាទីមេត្រីតាកតងទៅនឹងមនីប៉ាកែអូសួរថាតើមនីប៉ាកែអូមកដល់ទឹកដីប្រជានិចកម្ពុជារបស់យើងមានផលចំណេញអ្វីខ្លះច្រងចំណុចនេះខ្ញុំបាទលើកយកអំពីអតីតកាលរបស់មនីប៉ាកែអូគឺមានការផ្សាយនៅទឹកដីនៃប្រទេសថៃថាមនីប៉ាកែអូអាចនឹងត្រូវប៉ះជាមួយនឹងស្ដេចបដារបស់ថៃគឺប៊ូខាវមិនឆេមេកបាទ ហើយពេលនោះគឺភ្ញៀវទេសចរបរទេសគឺសម្លឹងមើលខ្លាំងមែនទែនថាសក្តានុពលនៅថៃគឺអាចនឹងកើនឡើងជាពិសេសអ្នកវិភាគសេដ្ឋកិច្ចខាងទេសចរណាខាងទេសចរថៃថាវត្តមានរបស់មនីប៉ាកែអូនៅប្រទេសថៃក្នុងចំនួនបណ្ដាលជាមួយនឹងប៊ូខាវគឺអាចទាញភ្ញៀវទេសចរទាំងអាស៊ីទាំងអឺរ៉ុបបាទមកទេសចរនៅថៃអំឡុងពេលគៀកនៅកាលហ្នឹងគឺថាអំឡុងពេលបុណ្យចូលឆ្នាំគេហៅថាសង្ក្រាន្តនៅថៃយ ប៉ុន្តែក៏មានការបាទលុបចោលការប្រកួតវិញដោយសារតែមានការទាញផលចំណេញខាងថៃទេពេលដែលព័ត៌មានដែលយើងទទួលបានគឺថាវាអាចជាការសម្ដែងច្រើនជាងប្រកួតបាទប៉ុន្តែឥឡូវនេះព័ត៌មានរបស់មនីប៉ាកែអូនៅទឹកដីប្រជានិចកម្ពុជាហើយនៅលើផេករបស់មនីប៉ាកែអូក៏បានបង្ហាញដែរថាគេនឹងខុសមកទឹកដីប្រជានិចកម្ពុជារបស់យើងបាទព្រោះឯមនីប៉ាកែអូមកទឹកដីកម្ពុជារបស់យើងពីរដងហើយបាទពីរដងហើយ ហើយនេះគឺជាការទាញបាទចំណាប់អារម្មណ៍របស់ភ្ញៀវទេសចរអន្តរជាតិទាំងតំបន់អាស៊ីប៉ែកអាគ្នេយ៍ទាំងទ្វីបអាស៊ីទាំងមូលហើយនិងអឺរ៉ុបក៏ដូចជាសហរដ្ឋអាមេរិកគឺឃើញអំពីវត្តមានរបស់ស្ដេចបដាលមនីប៉ាកែអូមកកម្ពុជាយើងអាចនិយាយបានថាគេឃើញហើយថាប្រទេសកម្ពុជារបស់យើងគឺជាប្រទេសដែលអភិវឌ្ឍកំពុងតែអភិវឌ្ឍហើយក៏ជាប្រទេសដែលសុខសាន្តត្រានពោពេញទៅដោយសុខសន្តិភាពពេញលេញ ហើយមួយវិញទៀតក៏ផ្សារភ្ជាប់ជាមួយនឹងទំនាក់ទំនងការទូតបាទកីឡានិងកីឡាបាទកីឡានិងកីឡាហើយមនីប៉ាកែអូក៏បាននិយាយដែរគាត់ថានឹងជួយផ្ដល់បច្ចេកទេសតាក់ទងទៅនឹងបញ្ហាកីឡានេះហើយយើងដឹងហើយថាមនីប៉ាកែអូគឺជាអ្នកប្រដាល់អាជីពគឺសកលបាទហើយថ្ងៃនេះយើងមានគុណខ្មែររបស់យើងគឺជាកីឡាអត្តសញ្ញាណកីឡាមរតកដែលបន្សល់ទុកពីដូនតារបស់យើងហើយក្នុងនោះ ក៏យើងមានប្រភេទកីឡាបដាសកលដែរនៅក្នុងសហព័ន្ធកីឡារបស់កម្ពុជាយើងបានចឹងទេក៏ជារឿងមួយដែលល្អដែរដែលប៉ាកែអូនឹងអាចផ្ដល់ជាបទពិសោធន៍ដល់តិចនិចទៅដល់ខាងកីឡាករបដាសកលយើងជំនាន់ក្រោយទៀតរាល់ការប្រកួតនៅស៊ីហ្គេមព្រឹត្តិការណ៍កីឡាអូឡាំពិកអីហ្នឹងភាគច្រើនគឺត្រូវតែបញ្ចូលនៅប្រភេទកីឡាសកលនេះហើយសកលនេះគឺពិភពលោកគេហៅ Worldwide ហើយសូមជម្រាបជូនថាតកតងតនឹងរឿងប្រវត្តិរបស់ស្ដេចបដាលមនីប៉ាកែអូបន្តិចប្រិមិត្តដើម្បីបិជ្រាបទៅដល់ប្អូនប្អូនយុវជនជំនាន់ក្រោយមិនមែនជាការបដាយបដៅមិនមែនជាការប្រាប់ដើម្បីខ្ញុំនាមថាយើងអ្នកចេះដឹងយើងគាត់ទេប៉ុន្តែគាត់នេះគឺជាការចែករំលែកបាទទៅដល់ប្អូនប្អូនបាទប្អូនប្អូនដែលជាទំពាំងស្នងរិស័យមនីប៉ាកែអូតាមពិតទៅ គាត់ចូលប្រឡូកនៅក្នុងវិស័យប្រដាល់សកលនៅក្នុងប្រទេសហ្វីលីពីនមិនដែលនឹកស្មានថាគាត់មានថ្ងៃនេះទេដោយសារតែគាត់គឺជាក្មេងកំព្រាឪពុកមានន័យថាឪពុកម្ដាយគឺបែកបាក់គ្នាហើយម្ដាយឪពុកនៅរស់ទេគាត់តែលេងលះគ្នាអញ្ចឹងពេលហ្នឹងមនីប៉ាកែអូគ្មានជម្រើសអ្វីក្រៅពីចូលទៅហាត់ប្រដាល់នេះតាំងពីមុខដូចប្រក្រំនេះបាទមុខពីមុនខ្ញុំឃើញមនីប៉ាកែអូ ដបងមានតែអត់តាំងពីអត់តលបីមិនដែលនឹកឃើញថាមនីពេកបាទគេផាក់គេអត់មានដល់ថ្ងៃហ្នឹងបាទអញ្ចឹងការដែលគាត់ចូលប្រឡូកដបងនៅក្នុងវិស័យបដាលនេះគឺដើម្បីតែដូបាយបាទហាត់ទៅដើម្បីបានកន្លែងស្នាក់នៅវាយបានលុយកាក់ដើម្បីដូបាយហើយបន្ទាប់មកយើងលបីបន្តិចបាទបានទៅជួយក្រុមគ្រួសាររហូតទៅដល់មនីប៉ាកែអូលបីកាលនឹងចាំបានថាពេលដែលប៉ះជាមួយនឹង អូស្ការដឡាហូយ៉ាបាទស្ដេចប្រដាល់របស់មិចសិចបាទលើកខ្លាំងជាប្រម៉ូទ័របរិសុទ្ធមុខគុចនោះបាទចាប់ពីពេលនោះមកមនីប៉ាកែអូធ្វើឲ្យពិភពលោកស្គាល់តែម្ដងដោយសារតែបានបំបាក់
អូស្ការដុល្លារហើយយ៉ារហូតមកដល់បច្ចុប្បន្ននេះគេឆ្លងកាត់នៅក្នុងការប្រកួតបច្ចុប្បន្ននេះសិតដាច់បដាសំខាន់សំខាន់ជាច្រើនទៀតហើយក្នុងកន្លែងនេះខ្ញុំសូមជម្រាបជូនទៅដល់បងប្អូនអស់លោកលោកស្រីនៅនាងកញ្ញាថាអ្វីមួយគឺការចេញពីការប្រឹងប្រែងជាពិសេសក្មួយក្មួយបងប្អូនដែលជាទំពាំងស្នងរស្មីរបស់យើងហើយដោយឥឡូវនេះមនីប៉ាកែអ៊ូមានកូនប្រុសបាទមានកូនប្រុសប្រមាណអ្នកដែលស្រឡាញ់អាជីពបដាដែរ តែសួរថាតើមនីប៉ាកែអ៊ូអនុញ្ញាតឲ្យកូនប្រុសខ្លួនឯងដើរទៅលើផ្លូវដ៏ជោគជ័យរបស់ខ្លួនឯងដែរឬយ៉ាងណាឥឡូវនេះមនីប៉ាកែអ៊ូក៏បាននិយាយហើយក៏ប្រាប់កូនថាអត់ឲ្យទៅវាយបដាទេបាទចាប់អាជីពជំនាញចំណេះបាទអ្វីផ្សេងក្រៅពីបដាទៅដោយសារតើឪពុកកាលពីឪពុកចាប់អាជីពបដានេះដោយសារតើឪពុកអត់ឪពុកដើម្បីជីវភាពហើយដល់កូនមានសុខសាន្តត្រានមានហូបចុកកុំខ្វាន់ បបោហើយទៅហាត់ទៅអីទៀតអានេះនេះកូនគាត់ផ្ទាល់ប្រិមិត្តណាហើយបើនិយាយអំពីអាជីពដដែលជោគជ័យបំផុតរបស់ប៉ាកែអ៍ក៏មិនមែនយោបាយនឹងដែរគឺប្រដាល់នឹងឯងហើយចុះហេតុអីបានជាខ្លួនឯងជោគជ័យនៅលើវិថីនឹងហើយមិនឲ្យកូនទៅរកវិថីរបស់ខ្លួនឯងកំពុងដែរអានេះគឺជាបញ្ហាមួយអញ្ចឹងបានមនីប៉ាកែអ៍ពងវាយឲ្យកូនគាត់ទៅរៀន political science វិទ្យាសាស្ត្រនយោបាយរៀនសេដ្ឋកិច្ចរឿងអញ្ចឹងទៅបាទនេះតាក់ទងទៅនឹងមនីប៉ាកែអ៍អញ្ចឹងសង្ខេប